សិតសតកីនឹងផ្លុំផេះផ្លុំផេះលែងហើយផ្លុំផេះផ្លុំផេះជោគហើយសិតសតកីនឹងផ្លុំផេះផ្លុំផេះលែងហើយសតកីនឹងផ្លុំផេះជោគហើយសតសតកីនឹងមនុស្សចោលមសៀតកន្ទៀតស្មុកនៅស្រុកមើលគេស៊ីបាយអស់របាយស៊ីកោរង្កោហូបពូតស្ងោពូតស្ងោ5ពូតស្ងោ5 95សេនយ៉ាហូបពូតស្ងោហូបពូតស្ងោអស់ពូតស្ងោ5ពូតស្ងោ5 95សេនសត្វសត្វពួកគេនឹងមនុស្សចោលសៀតកន្ទៀតស្មុកនៅស្រុកមើលគេហូបបាយអស់របាយហូបកអរង្កអស់អស់ពួតស្ងោអស់5ពួតស្ងោ5 95សេនសត្វសត្វគេនឹងមានប្រុសស្នែស្រីស្នែពួកគេមានប្រុសស្នែស្នែពួកគេមានស្រីស្នែស្នែប្រុសស្នែស្រីស្នែស្នែស្នែទៅតាមតែពុកម្ដាយវាសិនទៅសត្វសត្វពួកគេនឹងធ្វើអីធ្វើទៅតាមតែពុកម្ដាយវាសិនទៅសត្វសត្វខ្លួនឯងនឹងតើហូបបោសត្រីងៀតសត្វដល់ខ្លួនឯងណាអុយជ្រុយអុយជ្រុយកពីទីរហើយបើអុយជ្រុយទីរហើយបើ